នីរតនាអូស្ទើរហោះប្រពន្ធមានផ្ទៃពោះហើយនេះម៉ាប់ហៅនីរតនាដែលក្រោយពេលរៀបការប្រពន្ធហើយប្រឈមការស្ងប់ស្ងាត់ជាមួយអាជីពចម្រៀងព្រោះពិបាកតតាំងជាមួយនឹងតារាកូន3ខែមរៈស្រីមនុស្សនៅពេលនេះបានប្រែទៅជាមានភាពរីករាយវិញម្ដងដោយសារប្រពន្ធអ្នកចម្រៀងដែលធ្លាប់មានប្រវត្តិកំសត់មកពីខេត្តកំពង់ធំរូបនេះមានផ្ទៃពោះហើយតាមរយៈការអោបប្រពន្ធនឹងបង្ហាញអំពីភាពភឺហាដោយបញ្ឈររថយន្តសេរីទំនើបរ៉េងរ៉ូវ័រពណ៌សនៅក្រោយខ្លួននោះនីរតនាបានថ្លែងសារថានៅពេលនេះអ្វីដែលខ្លួននឹងប្រពន្ធបានទន្ទឹងរង់ចាំជាយូរមកហើយនោះគឺបានសម្រេចហើយដោយសារមានសមាជិកថ្មីប៉ុន្តែនៅពេលដែលក្រុមអ្នកគាំទ្របានសួរថាតើកូនប្រុសឬក៏ស្រីតារាចម្រៀងរូបនេះមិនឆ្លើយឡើយការរីករាយរបស់នីរតនានៅពេលនេះស្របពេលដែលតារាចម្រៀងរួមត្រនំអុកសកុនកញ្ញាក៏កំពុងតែមានកូនចំនួន6ខែផងដែរទើបធ្វើឲ្យលោកនីរតនាត្រេកអរខ្លាំងណាស់ព្រោះភរិយារបស់ខ្លួននឹងកើតកូនក្រោយពេលប្អូនថ្លៃថកែហងមាសសម្រាលគួរបញ្ជាក់ថានីរតនាបានដឹកដៃអ្នកនាងហេងសវណ្ណភណារៀបការកាលពីថ្ងៃទី18ខែមករា2019ដែលធ្វើឲ្យនីរតនាមានទ្រព្យសម្បត្តិកើនឡើងយ៉ាងរហ័សព្រោះតែឪពុកក្មេករបស់គេជាអ្នកមានទ្រព្យសម្បត្តិស្ដុករតនាដែលធ្លាប់ជិះរថយន្ត Toyota Tundra នោះបានប្ដូរមកជិះរថយន្ត Lexus OX350និង Range Rover ទៀតផងហើយលោកនីរតនាតែងតែបណ្ដើរភរិយាជាកូនអ្នកមាននោះទៅសាសងស្នាយយ៉ាងផ្អែមល្ហែមនៅតាមតំបន់ទេសចរមួយចំនួនទោះបីជាយ៉ាងណានីរតនាហាក់ប្រឈមការធ្លាក់ចុះទីផ្សារចម្រៀងក្រោយពេលមានប្រពន្ធនេះព្រោះតារាចម្រៀងកូន3រួមត្រនំលោកខេមរៈស្រីមន្តត្រូវបានគេមើលឃើញថាមានសមត្ថភាពខ្ពស់ជាងនីរតនាដែលច្រៀងបទចម្រៀងស្រែកមិនបានក៏ប៉ុន្តែលេងស្ទីលថ្នមសំឡេងបាននេះគឺជាភាពត្រេកអររបស់តារាចម្រៀងនីរតនាដែលទាំងប្រពន្ធនិងរូបគេផ្ទាល់គឺទន្ទឹងរង់ចាំយូរណាស់មកហើយក្នុងការបទទួលយកដំណឹងមានផ្ទៃពោះនេះគឺលោកបានបង្ហាញជូននូវរូបភាពសើចសប្បាយជាមួយនឹងភរិយាហើយនៅពេលនេះមិនទាន់ដឹងថាជាកូនប្រុសឬក៏កូនស្រីនោះទេបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News